ប្រទេសជប៉ុនត្រៀមដំណើរការ machine reactor nuclear ទាំង7ទៀតនៅឆ្នាំក្រោយរដ្ឋាភិបាលជប៉ុនមានបំណងចាប់ផ្ដើមដំណើរការឡើងវិញនូវ machine reactor nuclear ចំនួន7ក្នុងចំណោមផ្សេងៗគ្នារបស់ប្រទេសនេះនៅរដូវក្តៅឆ្នាំ2023ដោយធ្វើឲ្យចំនួនថ្មពុលប្រណបត្តិការសរុបការឡើងដល់ទៅ17 បាជុងតាមកាសាជប៉ុនយូមេយូរីបានឲ្យដឹងថារដ្ឋាភិបាលនឹងចាប់ផ្ដើមដំណើរការမាស៊ីនរេអាក់ទ័រទី6និងទី7របស់រោងចក្រតាមពូល نيك រេអកាស िवा សាគីខារីវ៉ាမាស៊ីនរេអាក់ទ័រទី2នៃរោងចក្រអូណាកាវ៉ាមាស៊ីនរេអាក់ទ័រទី1និងទី2នៃរោងចក្រតាកាហាម៉ាមាស៊ីនរេអាក់ទ័រទី2នៃរោងចក្រស៊ីម៉ាណេនិងមាស៊ីនរេអាក់ទ័រទី7នៃរោងចក្រ ទៅខែ2ទន្ទឹមនឹងនោះដែរกระทรวงសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មរបស់ជប៉ុនក៏បានពិចារណាលើការពង្រឹងរយៈពេលប្រតិបត្តិការអតិបរមានៃម៉ាស៊ីនរ៉េអាក់ទ័រនុគលៀរដែលឥឡូវនេះមានរយៈពេល40ឆ្នាំខណៈនៅក្រោមច្បាប់របស់ជប៉ុនអាយុការម៉ាស៊ីនរ៉េអាក់ទ័រអាចអូសបន្លាយដល់60ឆ្នាំប្រសិនបើកន្លែងបំពេញតម្រូវការទាំងអស់និងឆ្លងកាត់ការត្រួតពិនិត្យមកចតបច្ចុប្បន្ននេះ ប្រទេសជប៉ុនមានម៉ាស៊ីនរេអាក់ទ័រនុយក្លេអ៊ែរចំនួន10ប៉ុន្តែមានតែ8កណាណាប៉ុណ្ណោះដែលផលិតថាមពលខណៈនៅសល់កំពុងឆ្លងកាត់ការត្រួតពិនិត្យបន្ទាយមថាមពលនុយក្លេអ៊ែរបានគ្របដណ្ដប់រហូតដល់ទៅ30%នៃតម្រូវការថាមពលសរុបរបស់ជប៉ុនមុនពេលឧបទ្ទហេតុរោងចក្រហ្វូគូស៊ីម៉ាឆ្នាំ2011ដែលសារការណ៍ជួយដីនិងរលកយក្សស៊ូណាមិទៅបណ្ដាលឲ្យឧបទ្ទហេតុនុយក្លេអ៊ែរដ៏ធំបំផុតទី2របស់ពិភពលោកបន្ទាប់ពីក្រុមគ្រោះថ្នាក់នៅរោងចក្រឆាណេ বিল ចំពោះអត្ថបទព័ត៌មាននេះសូមជម្រាបតបទៅនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា